អ្នក វិទ្យាសាស្ត្រ កម្ពុជា ប្រទះឃើញ សត្វតុកែ ប្រភេទ ថ្មី សម្រាប់ ពិភពលោក ទស្សនិកជន ជាទីមេត្រី អ្នក ជំនាញ នៃ ក្រសួង បរិស្ថាន កម្ពុជា សហការ ជាមួយ សាកលវិទ្យាល័យ ភូមិន្ទ ភ្នំពេញ និង អង្គការ ពាក់ព័ន្ធ រកឃើញ តុកែ ប្រភេទ ថ្មី នៅ តំបន់បេតិកភណ្ឌ ធម្មជាតិ ភ្នំព្រះគុហាលួង ស្ថិត នៅ ខេត្ត កំពត តុកែ ប្រភេទ ថ្មី ត្រូវ បាន អ្នក វិទ្យាសាស្ត្រ អះអាង ថា ជា ប្រភេទ ថ្មី សម្រាប់ ពិភពលោក នេះបើតាមការបញ្ជាក់របស់ក្រសួងបរិស្ថាននាថ្ងៃទី25ខែមិថុនាឆ្នាំ2024តុកែប្រភេទថ្មីដែលទើបតែប្រកាសរកឃើញនោះត្រូវបានរកឃើញដោយអ្នកជំនាញនៃក្រសួងបរិស្ថានសហការជាមួយសាកលវិទ្យាល័យភូមិន្ទភ្នំពេញអង្គការ YS Ally អង្គការ IUCN និងអ្នកជំនាញអន្តរជាតិមកពីសាកលវិទ្យាល័យ Lazira University និងសារមន្ទីរប្រវត្តិសាស្ត្រធម្មជាតិNorth Carolina នៃសហរដ្ឋអាមេរិកអ្នកវិទ្យាសាស្ត្រក៏បានដាក់ឈ្មោះឲ្យសត្វទើបតែរកឃើញថ្មីនេះឈ្មោះជាភាសាខ្មែរថាតុកែភ្នំព្រះគុហាលួងនិងឈ្មោះជាភាសាអង់គ្លេសថា Royal Kalbantu Tico លោកឈិនសុភាមន្ត្រីជំនាញនៃនាយកដ្ឋានជីវៈចម្រុះអគ្គនាយកដ្ឋានគោលនយោបាយនិងយុទ្ធសាស្ត្រក្រសួងបរិស្ថានដែលបានចូលរួមក្នុងការសិក្សានោះបានផ្ដល់បទសម្ភាសន៍ទៅកាន់ក្រសួងបរិស្ថានកម្ពុជាថាការស្រាវជ្រាវរកនិងប្រមូលសំណាក់ធ្វើឡើងក្នុងពេលយប់នៅតាមលអាងភ្នំនៅតំបន់បេតិកភណ្ឌធម្មជាតិភ្នំព្រះគុហាលួងតំបន់ជុំវិញនិងតំបន់បេតិកភណ្ឌធម្មជាតិភ្នំតតុងភ្នំតូចក្នុងស្រុកដងតុងនិងស្រុកបន្ទាយមាសខេត្តកំពតនៅឆ្នាំ2021និង2022លោកបន្តថាដើម្បីអាចបញ្ជាក់បានថាជាប្រភេទកំណត់ត្រាថ្មីសម្រាប់ពិភពលោកអ្នកជំនាញបានធ្វើការពិនិត្យនិងវិភាគទៅលើលក្ខណៈខាងក្រៅលក្ខណៈខាងក្នុងឬធនធានវត្ថុនិងស្ថិតិវិភាគប្រៀបធៀបជាមួយនឹងសំណាក់នៃប្រភេទមានរូបរាងប្រហាក់ប្រហែលចំនួន12ប្រភេទផ្សេងគ្នានៅក្នុងប្រទេសកម្ពុជានិងប្រទេសជិតខាងសូមជម្រាបថាលក្ខណៈសម្គាល់របស់តុកែភ្នំព្រះគុហាលួងគឺជាតុកែដែលរស់នៅក្នុងលអាងភ្នំថ្មកំបោរនៃតំបន់បេតិកភណ្ឌធម្មជាតិភ្នំព្រះគុហាលួងឈ្មោលពេញវ័យមានប្រវែងខ្លួនវែងបំផុត77.6 មីលីម៉ែត្រតូចជាងញីដែលមានប្រវែង 80.7 មីលីម៉ែត្រខ្លួនមានបង្គង់សម្បុរថ្នោតចាស់ពី4ទៅ5កង់តាមការសិក្សាតុកែនេះអាចចូលទៅក្នុងរូងថ្មដែលអាចមានជម្រៅរហូតដល់20ម៉ែត្រនៅពេលថ្ងៃនិងចេញមកជិតមាត់ល្អាងនៅពេលយប់ដើម្បីរកចំណីតុកែភ្នំព្រះគុហាលួងគឺជាតុកែដែលមានវត្តមានតែនៅក្នុងល្អាងភ្នំនៃតំបន់បេតិកភណ្ឌធម្មជាតិភ្នំព្រះគុហាលួងតែមួយគត់ហើយក៏ជាតុកែទី3ដែលត្រូវបានរកឃើញតែនៅក្នុងល្អាងភ្នំថ្មកំបោរក្នុងនោះរួមមានស៊ីឡានចានីពីភ្នំល្អាងកម្ពុជានិងស៊ីឌីសជុនទូនៅប្រទេសថៃតុកែភ្នំព្រះគុហាលួងបានក្លាយជាតុកែបង្កង់ទី10ដែលមានវត្តមាននៅកម្ពុជានិងទី360សម្រាប់អ្នកវិទ្យាសាស្ត្រទូទាំងពិភពលោករបបកំហើញនេះបង្ហាញឲ្យឃើញពីភាពសម្បូរបែបនៃជីវៈចម្រុះនិងសក្តានុពលនៃទីជម្រកដ៏ពិសេសដែលមាននៅក្នុងព្រះរាជាណាចក្រកម្ពុជាតម្រូវឲ្យមានការសិក្សានិងកត់ត្រាឲ្យបានល្អិតល្អន់គួររំលឹកថាដោយមើលឃើញពីគុណតម្លៃនៃជីវៈចម្រុះសេវាកម្មប្រព័ន្ធអេកូឡូស៊ីនិងសម្បត្តិបព្វធម៌ធម្មជាតិជាពិសេសភ្នំថ្មកំបោរនិងល្អាងភ្នំជាច្រើនកាលពីថ្ងៃទី22ខែមករាឆ្នាំ2021រាជរដ្ឋាភិបាលកម្ពុជាបានចេញអនុក្រឹត្យស្តីពីការបង្កើតតំបន់បេតិកភណ្ឌធម្មជាតិភ្នំព្រះគុហាលួងដែលមានទំហំ25ហិកតាស្ថិតនៅក្នុងឃុំទុកមាសខាងលិចស្រុកបន្ទាយមាសខេត្តកំពត